ៅតាមផ្លូវម្ទេសកំពុងដើរតាមម្នាក់ឯងកាត់តាមដើមពោធិ៍ធំមួយដើមរំពេចនោះគេសម្លឹងមើលទៅឃើញយាយចាស់ម្នាក់កំពុងតែបែបន់អ្នកតាអេនោះគឺយាយនួនទេតាហើយគាត់ទៅធ្វើស្អីនៅរោងអ្នកតានោះខ្ញុំទៅលុបស្ដាប់សិនអោអ្នកតាដើមពោអើយថ្ងៃនេះកូនចៅយកមាត់ស្ងោមកថ្វាយអ្នកតាសូមអ្នកតាអញ្ជើញសែបសោយទៅហើយសូមអ្នកតាជួយឲ្យកូនចៅរកស៊ីមានបានតែជាទៅជុំសនុកសុខសប្បាយកូនចៅធ្វើស្រែធ្វើចំការសូមឲ្យបានផលច្រើនកាក់កបរហូតទៅសូមអ្នកតាជួយដល់កូនចៅផងកូនចៅសូមលាអ្នកតាទៅសិនហើយបន្ទាប់ពីបាយបន់រួចយាយនួនក៏ធ្វើដំណើរចេញទៅយាយអើយយាយចេះយកមន់ស្ងោមកទុកចោលតកើតតែប៉ុណ្ណេះបានដៃខ្ជិបទៀតហើយម្ទេសក៏ស្ទុះទៅយកមន់ស្ងោមកហូបយ៉ាងប្រញាប់អូអូយឆ្ងាញ់ណាស់ឆ្ងាញ់ខ្លាំងណាស់រសជាតិអែមមែនទេព្រឹកស្អែកឡើងនៅមុខផ្ទះគូលេនហាអញថ្មិចរឿងនេះជាការប៉ិតមែនទេប៉ិតមែនហើយខ្ញុំទៅកុហកអញធ្វើអីយាយនួនគាត់បានយកមន់ទៅថ្វាយអ្នកតាហើយបន់ស្រន់សុំសេចក្តីសុខសុំឲ្យរកស៊ីមានបានពេលនេះបំណងប្រាថ្នារបស់គាត់បានសម្រេចហើយបានចឹងមែនគ្នាថាពួកយើងគួរតែតំណមគ្នាបន់ស្រន់ដែរទេទៅបន់ស្រន់សុំឲ្យពួកយើងរៀនពូកែខ្លាចជាសិស្សពូកែប្រចាំសាលាយ៉ាងម៉េចដែរល្អទេល្អល្អល្អបើអញ្ចឹងពួកឯងរៀបចំមន់ស្ងោនិងផ្លែឈើឲ្យហើយទៅចាំខ្ញុំជូនពួកឯងទៅអូខេរឿងនេះទុកឲ្យគ្នាជាអ្នករៀបចំចុះអ្នកតាអើយអ្នកតាកូនចៅមកដល់ហើយថ្ងៃនេះកូនចៅយកមន់ស្ងោនិងផ្លែឈើមកថ្វាយអ្នកតាសូមអ្នកតាជួយកូនចៅឲ្យបានសុខសប្បាយជួយឲ្យកូនចៅរៀនពូកែបាត់បានសរសើរមួយសន្លឹកក៏អស់ចិត្តដែរសូមអ្នកតាជួយកូនចៅផងរំពេចនោះព្រិញនឹងស្វាយក៏ដើរមកដល់អូនេះពួកឯងកំពុងធ្វើអីនោះអូគឺពួកយើងមកបន់ស្រន់សុំឲ្យអ្នកតាជួយសុំឲ្យពួកយើងរៀនពូកែបានក្លាយជាសិស្សពូកែប្រចាំសាលាផងប៉ាត់មែនហើយអ្នកតាដើមពោនេះស័ក្តិសិទ្ធិណាស់សុំអ្វីបាននឹងអាចជួយបានគ្រប់យ៉ាងណាមិនកើតទេដឹងពួកឯងធ្វើនេះគឺមិនត្រឹមត្រូវឡើយបើពួកឯងចង់ក្លាយជាសិស្សពូកែមែនពួកឯងត្រូវខំប្រឹងរៀនមិនយូរមិនឆាប់នឹងបានសម្រេចបំណងហើយនៅចាំសម្ដីអ្នកគ្រូបានទេខ្លួនទីពឹងខ្លួនមិនមែនពឹងលើរបស់ក្រៅបែបនេះទេណែស្វាយបាយមិនជឿទេក៏ហីទៅតែពួកយើងជឿហើយពួកយើងក៏បានបន់ស្រន់រួចហើយដែរលទ្ធផលយ៉ាងណានោះឯងចាំតែមើលទៅបានហើយបានហើយពួកឯងឆាប់ត្រឡប់ទៅផ្ទះវិញទៅអឺពួកឯងដើរទៅមុនទៅគ្នាមិនទាន់ទៅទេគ្នារកកន្លែងបត់ជើងតូចសិនចាប់គ្នាទៅតាមក្រោយតោះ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 គ្រប់គ្នាក៏ដើរចេញទៅទឹកអស់ហើយតាតែប៉ណ្ណេះឆ្ងាញ់មាត់ខ្ញុំទៀតហើយមានតែមន់ស្ងោហើយមានផ្លែឈើទៀតមិត្តភក្តិអើយមិត្តភក្តិហេតុអីក៏ល្ងងយ៉ាងនេះព្រឹកស្អែកឡើងនៅផ្ទះរបស់ព្រិញព្រិញឯងមានចាំរឿងកាលពីម្សិលមិញទេអូរឿងដែលមិត្តរបស់យើងនាំគ្នាទៅបន់ស្រន់នោះមែនទេ
គ្នាចាំបានតិតោសម្លាញ់ខ្ញុំថាវាដូចជាចម្លែកនៅសុកសុកម្ទេសមកបបួលមិត្តភក្តិទៅបន់ស្រន់ហើយគេអះអាងថាពិតជាបានផលមែនរកពីគេផ្លៃផ្លៃគួរឲ្យសង្ស័យណាស់បងចុងពួកយើងតាមដានរឿងនេះទៅខ្ញុំក៏ចង់ដឹងដែរថាការពិតវាយ៉ាងម៉េចទៅវិញល្អសម្រាប់តាមនឹងចុះព្រីងនិងស្វាយក៏ទៅបបួលគូលែនត្របែកអំពិលទៅចាំខ្លំមើលក្បែរដើមពោពួកយើងចាំខ្លំមើលនៅត្រង់នេះសិនទៅអូនោះមានអ្នកណាយកដង្វាយមកថ្វាយអ្នកតាទៀតហើយពេលនោះក៏មានយាយចាស់ម្នាក់យកមន់ស្ងោមកថ្វាយអ្នកតាបែបបន់រួចហើយយាយចាស់នោះក៏ត្រឡប់ទៅផ្ទះវិញស្រាប់តែពួកឯងមើលនោះទៅនោះជាម្ទេសទេតាម្ទេសចូលទៅយកដង្វាយហើយមិនគួរឲ្យជឿទេការប៉ិតម្ទេសជាអ្នកចាំយកមន់ស្ងោទៅហូបយាយនេះប៉ិតជាល្ងងមែននៅមិននៅយកមន់ស្ងោមកឲ្យខ្ញុំឆៃលេងមនុស្សល្ងងតែងតែចាញ់ប្រៀបមនុស្សឆ្លាតមែនហើយម្ទេសឯងប៉ិតជាឆ្លាតខ្លាំងណាស់ឆ្លាតដល់ថ្នាក់ហ៊ានធ្វើរឿងស្មុគគ្រោកយ៉ាងនេះទៅកើតអេហេពួកឯងពួកឯងមកដល់តាំងពីកាលណាហ្នឹងពួកយើងបាត់ដឹងការប៉ិតអស់ហើយឯងនេះអាក្រក់ណាស់ឯងដើរបបួលគេឲ្យយកមន់មកថ្វាយអ្នកតាដើម្បីឯងបានលួចមន់ឆៃឯងបោកប្រាស់សំបីតែពួកយើងជាមិត្តរបស់ឯងខ្ញុំស្អប់ឯងណាស់គឺស្ដាប់ខ្ញុំបកស្រាយសិនតើមិនបាច់មកបកស្រាយទេឯងប្រហែលជាសប្បាយចិត្តខ្លាំងណាស់ហើយដែលបោកប្រាស់គេបានសម្រេចពួកយើងមិនគួររាប់អានឯងជីវិតទេខ្ញុំខុសហើយឲ្យខ្ញុំសឹកទៅផងកុំខឹងខ្ញុំអីណាខ្ញុំសន្យាថាឈប់ធ្វើរឿងប្រទេសប្រដាបែបនេះទៀតហើយកុំបដិសេធទំនាក់ទំនងពីខ្ញុំអីណាលើកលែងឲ្យខ្ញុំផងទៅចេះឯងឲ្យក្រែងចេះគេកុំបោកបញ្ឆោតអ្នកដទៃដើម្បីផលប្រយោជន៍ខ្លួនឯងសូមរងចាំទស្សនាវគ្គបន្តព្រោះតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត